ระทรวงปอดมีนเตรียมบ้านบังการลางดอยเปรริจกรมโนซอสละโรคอโมสละโซนมวยการสับประมุยสละดับบุญประกาศอัยประจับสได้ปีการบังการกระทรวงปอดมีนจดไงที่มาพิบูลมกราชน้ำมวยปอนประบุนรอยการสับประมุยหนึ่งอนุกรณ์เลยจัดสับอนุกรอบอกสได้ปีการรีบจอมหนึ่งการประพฤติระบอกระทรวงปอดมีนจดไงที่ปรามคายเสียหายน้ำมวยปอนประบุนรอยการสับประมุยดันเมียนดับปีจมูกหนึ่งสามสับประบุนมิตรากระทรวงปอดมินตรีบาลริจรถทัพพิบาลประกอบพิรเกตอ่อยดักนวมหนึ่งกรุ๊กกรงวิสัยปอดมินหนึ่งเศร้าตัวในเปรฮริจินจักรกัมพูชีអគ្គនាយកដ្ឋានរដ្ឋបាលនិងហេរញ្ញវត្ថុសម្របសម្រួលនិងដោះស្រាយការងារជូនគ្រប់អង្គភាពនៅថ្នាក់កណ្ដាលនិងថ្នាក់មូលដ្ឋានក្រោមក្រសួងធានាប្រសិទ្ធភាពនិងសុវត្ថិភាពរដ្ឋបាលលើកគម្រោងផែនការអភិវឌ្ឍការចំណាយចំណូលថវិកាក្រសួងរៀបចំសំណុំឯកសារសម្រាប់ការគ្រប់គ្រងអាជីពរបស់មន្ត្រីរាជការប្រមូលផ្ដុំតម្រូវការធ្វើកម្មវិធីចំណាយគ្រប់គ្រងបែងចែកសម្ភារៈនិងបរិខាររបស់ក្រសួងអគ្គនាយកដ្ឋានព័ត៌មាននិងសតូចុះបញ្ជីកាសែតប្រតិបត្តិទស្សនាវដ្តីក្នុងស្រុកនិងបរទេសដែលដាក់ទីស្នាក់ការអចិន្ត្រៃយ៍នៅកម្ពុជាផ្ដល់ប័ណ្ណព័ត៌មានជូនអ្នកសារព័ត៌មានក្នុងស្រុកនិងបរទេសផ្ដល់អញ្ញាប័ណ្ណឲ្យធ្វើអាជីវកម្មសារព័ត៌មានទស្សនាវដ្តីប្រតិបត្តិព័ត៌មានក្នុងស្រុកនិងបរទេសគ្រប់គ្រងស្ថានីយវិទ្យុទូរទស្សន៍ឯកជនគ្រប់គ្រងរោងពុម្ពគ្រឹះស្ថានបោះពុម្ពផ្សាយនិងការចេញផលិតផលបោះពុម្ពគ្រប់គ្រងការផ្សាយអាហ្វីសប៉ាណូបានប្រកាសស្លាកសញ្ញាតាមទីសាធារណៈដែលមានលក្ខណៈឃោសនាមហាជននិងផ្សព្វផ្សាយពាណិជ្ជកម្មអគ្គនាយកដ្ឋានទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP យកព័ត៌មាននិងថតរូបលើគ្រប់វិស័យទូទាំងប្រទេសនិពន្ធចងក្រងដំណឹងនិងអត្ថបទគ្រប់ប្រភេទនិងផលិតវីដេអូឃ្លីបផ្សព្វផ្សាយព័ត៌មានជាភាសាជាតិនិងអន្តរជាតិភាសាបារាំងនិងអង់គ្លេសនៅក្នុងនិងក្រៅប្រទេសតាមរយៈប្រតិបត្តិទស្សនាវដ្តីរូបថតសៀវភៅឯកសារប្រព័ន្ធផ្សព្វផ្សាយអេឡិចត្រូនិករៀបចំទុកដាក់និងថែរក្សាឯកសារសរសេរឯកសារនិងហ្វីលរូបថតបម្រើដល់ការងារព័ត៌មាននិងការសិក្សាស្រាវជ្រាវ AKP បានពង្រីកសកម្មភាពក្នុងការផ្ដល់ដំណឹងតាមប្រព័ន្ធអ៊ីនធឺណិតប្រកបដោយវិជ្ជាជីវៈតាមរយៈកិច្ចសហប្រតិបត្តិការផ្លាស់ប្ដូរព័ត៌មានជាមួយដៃគូអន្តរជាតិដូចជាទីភ្នាក់ងារចិន Xinhua ទីភ្នាក់ងារវៀតណាម VNA ទីភ្នាក់ងារអ៊ីតាលី AGI ទីភ្នាក់ងាររុស្ស៊ី TASS និង Sputnik Lab អគ្គនាយកដ្ឋានវិទ្យុជាតិកម្ពុជា ONK ផ្សាយប្រចាំថ្ងៃតាមវិទ្យុ AM 918 kHz ថាមពលផ្សាយ600 kW វិទ្យុ FM វត្តភ្នំ 105.70 MHz ថាមពលផ្សាយ30 kW វិទ្យុ FM ជាតិ 96 MHz ថាមពលផ្សាយ 20 kW ផ្សាយតាមគេហទំព័រវិទ្យុជាតិកម្ពុជា www.onk.gov.kh Facebook Radio National of Cambodia ONK និងផ្សាយតាមរលកធាតុអាកាស DTV ព័ត៌មានជាភាសាជាតិនិងបរទេសកម្មវិធីវប្បធម៌តន្ត្រីសម័យបុរាណដែលបំរើឲ្យការអប់រំការកំសាន្តសប្បាយទាំងក្នុងនិងក្រៅប្រទេសចោះថតផ្សាយនិងបំពង់សម្លេងគ្រប់កម្មវិធីធំៗរបស់ជាតិដូចជាសកម្មភាពថ្នាក់ដឹកនាំកំពូលរបស់ជាតិបង្កើនការផលិតសិល្បៈបុរាណដើម្បីរួមការពារថែរក្សាវប្បធម៌ជាតិ
អគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជា TVK ផ្សព្វផ្សាយប្រចាំថ្ងៃនៅព័ត៌មានរូបភាពវីដេអូតាមទូរទស្សន៍ជាភាសាជាតិនិងបរទេសនិងកម្មវិធីវប្បធម៌កម្មវិធីសិល្បៈសម័យបុរាណដែលបំរើឲ្យការយល់ដឹងការអប់រំការកំសាន្តសប្បាយក្នុងនិងក្រៅប្រទេសទាំងរលកធាតុអាកាសនិងតាមផ្កាយរណបចោះយកព័ត៌មានផលិតនិងសហការផលិតកម្មវិធីទូរទស្សន៍គ្រប់ប្រភេទផ្សាយផ្ទាល់ព្រឹត្តិការណ៍ធំៗរបស់ជាតិក៏ដូចជាសកម្មភាពរបស់ថ្នាក់ដឹកនាំកំពូលកំពូលរបស់ជាតិបច្ចុប្បន្នទូរទស្សន៍ជាតិកម្ពុជាបានបង្កើនម៉ោងផ្សាយ24ម៉ោងលើ24ម៉ោងមាន Facebook Page ទូរទស្សន៍ជាតិកម្ពុជា Totoko TVK និងគេហទំព័រ www.tvk.gov.kaក្រៅពីនេះក្រសួងព័ត៌មានក៏បានបង្កើត App Ministry of Information ដែលកំពុងដំណើរការលើ smartphone តាមរយៈគេហទំព័រ www.information.gov.kh ដោយបានធ្វើពិពិធកម្មព័ត៌មានកម្មវិធីផ្សាយរបស់អង្គភាពផ្សព្វផ្សាយចំណោះឲ្យក្រសួងព័ត៌មានមន្ទីរព័ត៌មានខេត្តរាជធានីការរីកចម្រើននៃបច្ចេកវិទ្យាមន្ទីរព័ត៌មានទាំង25ខេត្តរាជធានីនិងការរួមចំណែករបស់វិស័យឯកជនផងនោះបច្ចុប្បន្នប្រជាពលរដ្ឋកម្ពុជាទាំងក្នុងនិងក្រៅប្រទេសសុទ្ធតែអាចទទួលបានព័ត៌មានតាមមធ្យោបាយប្រពៃណីដែលមានកាសែតទស្សនាវដ្តីវិទ្យុទូរទស្សន៍និងមធ្យោបាយទំនើបអ៊ីនធឺណិតខេបលអូធីធីសេតឡាយឌីសមន្ទីរព័ត៌មាននៃខេត្តមួយចំនួនបានប្រើប្រាស់ខ្សែកាបនៅក្នុងខេត្តរបស់ខ្លួនបង្កើតជាស្ថានីយ៍ឆ្លើយតបសំណួររបស់ពលរដ្ឋស្របតាមទិសដៅរបស់ក្រសួងព័ត៌មានគឺបន្តជំរុញប្រព័ន្ធផ្សព្វផ្សាយទាំងថ្នាក់ជាតិក៏ដូចជាថ្នាក់ក្រោមជាតិនិងលើកទឹកចិត្តប្រព័ន្ធផ្សព្វផ្សាយឯកជនឲ្យខិតខំពង្រីកសក្តានុពលប្រសិទ្ធភាពនិងវិសាលភាពនៃការផ្សាយគ្របដណ្ដប់ឲ្យបានទូលំទូលាយទាំងក្នុងប្រទេសក្នុងតំបន់និងទ្វីបនានាដើម្បីផ្ដល់ព័ត៌មានការអប់រំការកំសាន្តសប្បាយប្រកបដោយគុណភាពសមត្ថភាពជួនប្រជាពលរដ្ឋខ្មែរនៅគ្រប់ច្រកល្ហកនិងឆ្ពោះទៅកាន់ពិភពលោកខាងក្រៅរួមចំណែកលើកតម្កើងអត្តសញ្ញាណជាតិមោទនភាពជាតិក៏ដូចជាកិត្យានុភាពនៃព្រះរាជាណាចក្រកម្ពុជានៅលើឆាកអន្តរជាតិ